ក្តីសោកណាសម្រាប់កូនទី2បានប៉ុន្មានថ្ងៃថ្ងៃពិសេសស្វាមីលោករីយ៉ានឹងធ្វើរឿងដល់រំភើបមួយនេះជូនដល់ប្រពន្ធនៅក្នុងមន្តី8ថែមទៀតផងបងប្អូនជាទីគ្រប់រອບអានអ្នកនាងលោករីយ៉ាបានក្តីសោកពេញតែម្ដងនៅក្នុងពេលបច្ចុប្បន្ននេះគ្រួសារពេលដែរសម្រាប់កូនទី2គឺស្វាមីរបស់នាងគឺបាន ធ្វើរឿងដ៏សំខាន់មួយចំពោះអ្នកនាងថែមទៀតផងដែលធ្វើឲ្យแฟนៗជាច្រើនឃើញហើយផ្ទូនក្នុងការចាប់អារម្មណ៍ជាបន្តបន្ទាប់ក្រោយពេលដែលឃើញលោកហេងគឹមហៀងនិងអ្នកនាងលពរីយ៉ាបានមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាហើយលោកនឹងយកចិត្តទុកដាក់ជាមួយនឹងភរិយាខ្លាំងណាស់នៅមួយរយៈចុងក្រោយនេះទោះបីជាលោកលោកគឺកំពុងតែយកចិត្តទុកដាក់ទាំងផ្លូវកាយផ្លូវចិត្តនឹងក៏ដូចជា ទោះឲ្យប្រពន្ធនឹងមិនដាលឲ្យប្រពន្ធពិបាកចិត្តក្រៅតែពីរឿងផឹកនោះដែលធ្វើឲ្យហ្វេនហ្វេនជាច្រើនឃើញហាក់ទៅនៅកាយចាប់អរំនឹងកត់សរសើរខ្លាំងណាស់ថាពួកគេមើលទៅទំនោរពិតជាสนิทสนាបំផុតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរឿងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតអំពីខ្ញុំបាទជាការប៉ុណ្ណាជួចជែកតាប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាបានជ្រាប ពពាន់ជាមួយនឹងអ្នកលក់អនឡាញល្បីឈ្មោះគឺអ្នកនាងលពឫយ៉ានិងស្វាមីលោកហេងគឹមហៀងដែលបានដឹកដ ਾਇ គ្នាចូលរោងការតាមប្រពៃនេះគឺបំពេញមុខមាត់ជូនក្រុមគ្រួសារទាំងពីរកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2022មកម្ល៉េះនឹងមានការរៀបចំយ៉ាងឥតធាក់ឥតធំនឹងសះសំបំផុតនឹងមានការចូលរួមយ៉ាងច្រើនកកកអំពីសំណាក់បណ្ដាសាច់ញាតិបងប្អូនមិត្តភ័ក្ដិ នឹងបុគ្គលបិលបិលជាច្រើនបានចូលរួមជាស្ដែងផងដែរនោះបើទោះបីជាអ្នកនាងលព្រីយ៉ាគឺធ្លាប់មានស្វាមីនិងកូនស្រីម្ដងរួចទៅហើយឈ្មោះថាកូនតែនតែនក៏ប៉ុន្តែស្វាមីរបស់អ្នកនាងពិតជាស្រឡាញ់នាងនិងកូនខ្លាំងណាស់មើលទៅយកចិត្តទុកដាក់គឺមិនអោយលំអាក់ទេទោះចិត្តក៏មិនដយដែរឆ្លៀតពេលទំនេរពីការងារគឺ តែតេនងប្រពន្ធកូនដាវកំសានគ្រប់ទីកន្លែងជាពិសះអ្នកនាងលពឫយ៉ាក៏កំពុងតែពោពុខកូនទី2ហើយក្រោយពេលដែលសម្រាលរួចនោះនាងនិងស្វាមីនឹងកូនប្រុសនៅសល់តែប្រហែលថ្ងៃទៀតគឺដល់ថ្ងៃចាញ់ປີមន្ទី8ហើយយ៉ាងណាក៏ដោយគឺកំពុងតែបង្កឲ្យមានការចាប់អរំក្រោយពេលដែលនាងសម្រាលកាលពីថ្ងៃទី12ខែ12វេលាម៉ោង9ព្រឹកនឹងស្វားកុំចំពោះកូនប្រុសយ៉ាង គូឲ្យកក់កដៅនឹងយ៉ាងណាក៏ដោយក៏សូមភាកជូនពរអំពីពុកម៉ែបងប្អូនចំពោះប្រពន្ធសម្លាញ់និងកូនរបស់ខ្លួនដែលប្រពន្ធសម្លាញ់របស់លោកខំលះបងដើម្បីកូនខាងຫນ້າក្រៅពេលដែលសម្រាលកូនទី2បានប្រមាណថ្ងៃក៏ស្រាប់តែថ្ងៃទី15ខែធ្នូឆ្នាំ2022ដល់ថ្ងៃគម្រប់ខួបអាយុពីពីមួយឆ្នាំក៏ស្រាប់តែលោកហេងគឹមហៀងក៏យកនំខេកយកទៅ surprise ភរិយាដល់មន្ទិ8ដែលមើលទៅពិតជានឹងមានសេចក្តីសុខយ៉ាងខ្លាំងតែម្ដង odalay ទៀតសੌនទំលី ជាប្រមាណមកថាប្តីអក្គុនខ្លាំងណាស់សម្រាប់ការស្រឡាញ់និងការល ਿਆ បងគ្រប់សពបែបយ៉ាងនៅមកអោយបងថ្ងៃនេះខ្ញុំនឹងឯងមុខគាត់នឹងគឺព្រមរៀបការនិងជាមួយនឹងខ្ញុំថ្ងៃនេះខ្ញុំនឹងគាត់គឺបង្កើតកូននិងខ្ញុំនឹងឯងបើកជាអក្គុនប្រពន្ធខ្លាំងមែនតែនលោករីយ៉ា នឹងមានការលើកឡើងផ្សេងផ្សេងទៀតជាច្រើនដោយចំណុចព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like